ជំរាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel TV24 ថ្ងៃនេះខ្ញុំសូមលើកយករឿងមួយដែលមានចំណងជើងថា Night in Paradise ដែលជាខ្សែភាពយន្តរបស់កូរ៉េដែលនិយាយអំពីក្រុមម៉ាហ្វៀដែលមានទំនាស់ជាមួយគ្នាដើម្បីដណ្ដើមអំណាចនៅក្នុងតំបន់ចង់ដឹងអត្ថន័យនៃខ្សែភាពយន្តនេះមានយ៉ាងណាស់នោះសូមចូលទៅទស្សនាទាំងអស់គ្នាប៉ុន្តែមុននឹងចូលទៅដល់សាច់រឿង Admin សុំណែនាំអេប1នេះគឺL192 Delivery L192 ផ្ដល់សេវាកម្ម ពីពាន់រៀលក្នុងការដឹកជញ្ជូនត្រឹមតែ3ទៅ4ម៉ោងប៉ុណ្ណោះសម្រាប់ទីក្រុងភ្នំពេញនិងទីក្រុងតាក្មៅហើយអ្វីកាន់តែពិសេសនោះសម្រាប់សេវាកម្មដឹកជញ្ជូនទៅតាមបណ្ដាខេត្តតម្លៃត្រឹមតែ5000រៀលប៉ុណ្ណោះនិងដឹកជូនប្រើរយៈពេលត្រឹមតែមួយថ្ងៃនោះទេពិតជាងាយស្រួលមែនតើសម្រាប់លោកអ្នកដែលចង់ផ្ញើវ៉ាន់និងទទួលបានសេវាកម្មរហ័សទាន់ចិត្តនោះកុំភ្លេចL192 Delivery តោះចឹងដើម្បីកុំឲ្យខាតពេលយូរចូ
hay mơ tới chùm nụ bà bà phụ kế, hạ bây đưa chùm mình trở khỉ xa, nì dây bàn mùi xinh tư, tú ai bà bà dưỡng, còn có bán đa chạy trên bì tí nụ, chùm mùi nâng con trai bà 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 mạnh chùm bì bây nè. Đá bàn mình tích, còn có bán chụp nâng xâm lăng thơm mơ phụ kế vinh, mơ tới, hạ bây đưa chùm mình ở chật nụ lại. Bùn tay cốt, có bán đa chạy trên bì tí nụ. Bùn mán mang cõi mốc, còn có bán thật tựa bóng xây, rùm chùm mùi nâng khám xây bà bà ដែលមើលទៅគ្មានទុយដល់ឆ្លាតម្នាក់នោះនាងពិតជាចូលចិត្តវាខ្លាំងណាស់ហើយក៏បានយាយអរគុណទៅកាន់គាត់ហើយគាត់ក៏បានឲ្យកូនចៅរបស់គាត់បើករថយន្តជូនអ្នកទាំងពីរត្រឡប់ទៅផ្ទះប៉ុន្តែប្រហែលម៉ោង ក្រុមដំណាក់ទឹកភ្លៀងនៅទិដ្ឋភាពបែបនេះដែលគាត់មិនអាចជួយអ្នកទាំងពីរបានអ្នកក្នុងកម្មវិធីបនសពក៏មានបងធំរបស់គេម្នាក់បានមកចូលរួមដែរដែលប្រុសម្នាក់នេះមានឈ្មោះថាយឹងដូគេក៏ជាមនុស្សម្នាក់ដែលមានឥទ្ធិពលនៅក្នុងតំបន់នេះដែរពួកគេទាំងពីរនាក់ក៏បានអង្គុយនិយាយជាមួយគ្នាដោយទោះអាចប្របស់យឹងបានយល់ព្រមធ្វើរឿងមួយគឺទៅចាត់ការជាមួយនឹងបងធំម្ខាងទៀតដែលស្ថិតក្នុងការបញ្ជារបស់បងធំម្នាក់នេះហើយនេះយប់
បានឲ្យលុយមួយចំនួនទៅកាន់គាត់និងនិយាយពាក្យថាឯងធ្វើការងារបានល្អខ្លាំងណាស់ដោយបងធំម្នាក់នោះបានបញ្ជូនឲ្យទូឯករបស់យើងទៅប្រទេសរុស្ស៊ីដើម្បីស្នាក់នៅទីនោះមួយរយៈសិនទម្រាំតែរឿងស្ងប់ស្ងាត់ចាំឯងត្រឡប់មកវិញហើយសង្គ្រាមបងធំនៅពេលនេះគឺចាប់ផ្ដើមកើតឡើងហើយដែលទូឯករបស់យើងក៏មិនបានដឹងអំពីរឿងនេះនោះឡើយគាត់ក៏បានធ្វើដំណើរទៅដល់ប្រទេសរុស្ស៊ីពេលកំពុងរងចាំក៏មាននារីម្នាក់បានមកទទួលគាត់ដែលនាងមានឈ្មោះថាជេយុនហើយនាងគឺជាទូឯកស្រីនៅក្នុងរឿងនេះកាត់ចូលមកដល់បរិសម្នាក់ដែលពាក់អាវលឿងនេះវិញម្ដងគាត់គឺជាអ៊ំប្រុសរបស់ជេយុនដែលគាត់កំពុងតែលើកអាវុធទៅឲ្យក្រុមម៉ាហ្វៀម្ខាងទៀតដោយមេក្រុមម៉ាហ្វៀម្នាក់នោះក៏បាននិយាយពាក្យលេងសើចទៅកាន់គាត់ប៉ុន្តែអ៊ំប្រុសរបស់ជេយុនវិញគាត់មិនមែនជាមនុស្សដែលចូលចិត្តលេងសើចនោះទេដោយគាត់បាននិយាយទៅកាន់បងធំម្នាក់នោះថាបើសិនជាលោកមិនទិញអាវុធទេលោកឆាប់ចេញទៅក្រៅទៅធ្វើឲ្យបងធំម្នាក់នោះគឺអន់ចិត្តមិនស្ទើរនោះឡើយភ្លាមនោះទូឯករបស់យើងជាមួយនឹងជេយុននាងក៏បានមកដល់ដោយចុះពីឡានទូឯករបស់យើងក៏បានធ្វើការគោរពទៅកាន់អ៊ំប្រុសម្នាក់នោះហើយងាកទៅមើលបងធំរបស់គាត់ពេលនេះគេកំពុងតែលងខ្លួនហើយដែលកូនចៅរបស់គាត់ត្រូវបានប៉ពុះមកខាងទៀតវាយមានរបួសនិងស្លាប់ជាច្រើនអ្នកដែលកំឡុងរបស់ប៉ពុះមកខាងទៀតគេពិតជាមានច្រើនខ្លាំងណាស់ភ្លាមនោះបងធំម្នាក់ដែលមានឈ្មោះថាសឹងជីលក៏បានខលទ្រូសាមកកាន់គាត់ដែលមើលទៅមុខរបស់គេពិតជាខើខ្លាំងណាស់ដោយបាននិយាយទៅកាន់យ៉ាងដូចថាសួស្ដីលោកតើប៉ុន្មានថ្ងៃនេះលោកសុខសប្បាយទេពួកយើងនឹងជួបគ្នាឆាប់ឆាប់ដែលធ្វើយ៉ាងដូចគាត់ពិតជាភ័យខ្លាំងណាស់ព្រោះថាកូនចៅរបស់គាត់ត្រូវបានបងធំម្នាក់នេះចាប់ខ្លួនសឹងតែទៅទាំងអស់ហើយហើយកាត់ចូលមកដល់ទូឯករបស់យើងវិញម្ដងនៅព្រឹកឡើងគាត់ក៏បានឮសំឡេងកំភ្លើងនៅជិតនោះគាត់ក៏បានចុះទៅមើលក៏បានឃើញជាយន្តនាងកំពុងតែហាត់បាញ់កំភ្លើងនៅទីនោះដែលធ្វើឲ្យគាត់ពិតជាមិននឹកស្មានថាក្មេងស្រីដូចម្នាក់នេះនាងពូកែបាញ់កំភ្លើងបែបនេះសោះប៉ុន្តែភ្លាមនោះនាងក៏បានយកកំភ្លើងរបស់នាងទៅភ្ជង់ជាមួយនឹងក្បាលធ្វើទូឯករបស់យើងគាត់ពិតជាភ័យខ្លាំងណាស់ដែលបានស្រែកពីចម្ងាយថាអេអេអេតើនាងធ្វើអីហ្នឹងតើនាងធ្វើអីឆាប់ទម្លាក់វាចុះភ្លាមទៅហើយពេលដែលគាត់ដល់ទៅជិតនាងក៏បានលូកាយប៉ុន្តែកំភ្លើងគឺគ្មានគ្រាប់នោះទេដែលបានធ្វើទូឯករបស់យើងគាត់ពិតជាភ័យរាជាយន្តវិញនាងបានជាអស់សំណើចជាមួយនឹងគាត់ទៅវិញនៅពេលដែលបានឃើញទូឯករបស់យើងធ្វើទឹកមុខបែបនេះកាត់ចូលមកដល់បងធំរបស់ទូឯករបស់យើងគាត់ក៏បានរកបរិសម្នាក់ដែលគេមានឈ្មោះថាគូតូឲ្យជួយដើម្បីឲ្យបរិសម្នាក់នេះជួយចរចានិងដោះស្រាយបញ្ហាជាមួយនឹងមេម៉ាហ្វៀម្នាក់ទៀតហើយបរិសម្នាក់នេះក៏បានយល់ព្រមជួយដែលបានខលទូរស័ព្ទទៅជួបជាមួយនឹងមេម៉ាហ្វៀម្នាក់នោះក្នុងការណាត់ទីកន្លែងដើម្បីន
និយាយជាមួយគ្នានៅព្រឹកស្អែកពេលទទួលអាយប្រុសរបស់យើងបានដើរចេញពីក្នុងផ្ទះគាត់ក៏បានឃើញជាយើងនាងបានកេងនៅក្នុងរថយន្តប៉ុន្តែតាមពិតគឺនាងបានប្រើប្រាស់ថ្នាំជ្រុលធ្វើឲ្យនាងបានស្លាប់នៅទីនោះឃើញដូចនេះអ៊ំប្រុសរបស់នាងក៏បានប្រញាប់បញ្ជូននាងទៅកាន់មន្ទីរពេទ្យប៉ុន្តែស្នងល្អនាងមិនមានគ្រោះថ្នាក់ដល់អាយុជីវិតនោះទេហើយងាកមកមើលក្រុមម៉ាហ្វៀដែលកំពុងតែអង្គុយចរចាគ្នានេះវិញបងធំដែលមានឈ្មោះថាសុងជីលគេមិនចង់បានអ្វីនោះទេគេគ្រាន់តែចង់ដឹងថាតើអ្នកណាគឺជាអ្នកសម្លាប់បងប្រុសរបស់គេយើងដូដោយគ្មានជំរើសគេក៏បានទម្លាក់កំហុសនេះទៅកាន់ទូអាយប្រុសរបស់យើងថាគាត់គឺជាអ្នកធ្វើរឿងនេះហើយគេក៏បានប្រាប់ឲ្យបងធំម្នាក់នោះគឺធ្វើយ៉ាងណាឲ្យទូអាយប្រុសរបស់យើងមកដល់ទីនេះដើម្បីចាប់ខ្លួនគេ L192 Delivery ទទួលដឹកជញ្ជូន25ខេត្តក្រុងតម្លៃត្រឹមតែ2000រៀលក្នុងទីក្រុងភ្នំពេញនិងតាខ្មៅនិង5000រៀលប៉ុណ្ណោះនៅតាមបណ្ដាខេត្តនានាសេវាកម្មរហ័សទាន់ចិត្តចាំមិនទៀតទិញយកកម្មវិធី L192 Delivery ឥឡូវនេះធ្វើយ៉ាងណាគឺត្រូវតែចាប់ខ្លួនទូអាយប្រុសរបស់យើងឲ្យបាននៅថ្ងៃស្អែកទូអាយប្រុសរបស់យើងក៏បានមកទទួលជាយន្តចាក់ចេញពីមន្ទីរពេទ្យដើម្បីត្រឡប់ទៅផ្ទះវិញប៉ុន្តែពេលទៅដល់ផ្ទះពួកគេក៏បានឃើញរថយន្តជាច្រើនគ្រឿងបានចតនៅទីនោះដែលនៅក្នុងដៃរបស់ពួកគេគឺសុទ្ធតែមានអាវុធពេលទៅដល់ទីនោះភ្លាមពួកគេក៏បានលើសម្លេងកំភ្លើងបាញ់ចេញពីកន្លែងដែលបានដាក់សម្ភារៈនោះឃើញដូចនេះទូអាយប្រុសរបស់យើងគាត់ក៏បានប្រយុទ្ធជាមួយនឹងបរិសម្នាក់នោះប៉ុន្តែក៏ត្រូវបរិសម្នាក់ទៀតបានបាញ់សម្ដៅមកកាន់គេប៉ុន្តែគាត់មិនមានរបួសនោះឡើយឃើញដូចនេះជាយន្តនាងក៏បានបាញ់សម្ដៅទៅកាន់ពួកក្រុមម៉ាហ្វៀទាំងនោះដោយមិនមធូរដៃនោះទេហើយក៏មានបរិសម្នាក់ក្នុងចំណោមក្រុមម៉ាហ្វៀនោះបានដាល់សម្ដៅទៅបាញ់អ៊ំប្រុសរបស់ជាយន្តដែលធ្វើឲ្យគាត់ត្រូវបានបាញ់ចំជាច្រើនគ្រាប់ប៉ុន្តែគាត់ក៏បានបាញ់សម្ដៅទៅកាន់គេវិញធ្វើឲ្យបរិសម្នាក់នោះស្លាប់នៅនឹងកន្លែងតែម្ដងជាយន្តនាងក៏បានប្រញាប់រត់យ៉ាងលឿនដើម្បីទៅកាន់ទីនោះប៉ុន្តែគ្រប់យ៉ាងគឺវាហួសពេលបាត់អស់ទៅហើយដោយអ៊ំប្រុសរបស់គាត់បានស្លាប់នៅនឹងកន្លែងតែម្ដងឃើញដូចនេះមេបងធំម្នាក់នោះក៏បានបញ្ជាឲ្យកូនចៅរបស់គេទៅសម្លាប់ជាយន្តប៉ុន្តែសំណាងល្អក៏ត្រូវទូអាយប្រុសរបស់យើងមកទាន់ហើយក៏បានយករបស់មុតស្រួចមួយភ្ជុំទៅកាន់បរិសម្នាក់នោះជាយន្តនាងក៏បានយំយ៉ាងខ្លាំងនៅពេលដែលបានជួបសភាពបែបនេះភ្លាមនោះនាងក៏បានដកកំភ្លើងបាញ់សម្ដៅទៅកាន់មនុស្សដែលនៅជុំវិញនោះតែម្ដងធ្វើឲ្យកូនចៅរបស់បងធំម្នាក់នោះគឺស្លាប់បន្តិចនោះទេដែលឃើញស្ថានភាពកាន់តែអាក្រក់បែបនេះគាត់ក៏បានប្រញាប់យកនាងចាក់ចេញពីទីនេះដែលធ្វើដំណើរនៅលើដងផ្លូវមួយដ៏សែនវែងឆ្ងាយនៅយប់មួយពួកគេទាំងពីរនាក់ក៏បានមកដល់ផ្ទះមួយកន្លែងដែលជាផ្ទះពូមីងរបស់ជាយន្តពួកគេក៏បានសម្រាកនៅទីនោះក្នុងបន្ទប់ជាមួយគ្នាភ្លាមនោះជាយន្តនាងក៏បានសួរទៅកាន់ទូអាយប្រុសរបស់យើងថាហេតុអ្វីក៏លោកមិនមកគេងនៅទីនេះទូអាយប្រុសរបស់យើងឮដូចនេះគាត់ក៏បានធ្វើមុខរៀងមៀងមាំងនិងបានឆ្លើយទាំងភ្លៀងភ្លាំងថាមិនអីនោះទេនាងសម្រាកនៅទីនេះចុះខ្ញុំសម្រាកនៅខាងក្រៅក៏បានដែរនៅពេលដែលនាងបានឮបែបនេះធ្វើឲ្យនាងគេងទាំងស្នាមញញឹមតែម្ដងព្រោះបានគិតថាទូអាយប្រុសរបស់យើងគាត់គឺជាសភាបរោះពិតប្រាកដណាស់សភាបរោះពិតប្រាកដគឺមិនឆ្លៀតកាសទៅលើនរណាម្នាក់នោះឡើយនៅព្រឹកស្អែកគាត់ក៏បានទទួលទូរស័ព្ទពីបងធំរបស់គាត់ឲ្យទូអាយប្រុសរបស់យើងទៅជួបគេនៅក្នុងអាកាសយានដ្ឋានគាត់ក៏បានប្រាប់រឿងនេះទៅកាន់ជាយន្តប៉ុន្តែជាយន្តគឺមិនចង់ឲ្យគាត់ទៅនោះទេព្រោះមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះគាត់ឡើយដោយសារតែអ៊ំរបស់គាត់ទើបតែបាត់បង់ជីវិតថ្មីថ្មីដូច្នេះគាត់មិនចង់បាត់បង់ទូអាយប្រុសរបស់យើងមួយទៀតនោះទេទូអាយប្រុសរបស់យើងគាត់ក៏បានធ្វើដំណើរទៅកាន់អាកាសយានដ្ឋានភ្លាមនោះកូនចៅរបស់គាត់ក៏បានខំប្រាប់ដោយបាននិយាយថាលោកបងឆាប់រត់ទៅពួកគេកំពុងតែរៀបចំគម្រោងការដើម្បីចាត់ការលោកបងហើយកូនចៅរបស់គាត់និយាយមិនទាន់ចប់ផងកូនចៅរបស់ពួកមេម៉ាហ្វីនោះក៏បានធាក់គេមួយជើងធ្លាក់ពីលើកាំជណ្ដើរនិងវាយគេយ៉ាងត្រង់ខ្លួនតែម្ដងឮដូចនេះធ្វើឲ្យទូអាយប្រុសរបស់យើងមានការងឿងឆ្ងល់យ៉ាងខ្លាំងដល់បានបន្តិចគាត់ក៏បានជួបជាមួយនឹងសឹងជីលនិងបងធំរបស់គាត់ដែលពួកគេគឺពិតជាមានកូនចៅច្រើនខ្លាំងណាស់ដែលបានដើរហែហមជាមួយនឹងពួកគេធ្វើឲ្យទូអាយប្រុសរបស់យើងបានគេចមុខហើយក៏បានដើរចាក់ចេញពីពួកគេភ្លាមនោះបងធំរបស់គាត់ក៏បានខលទ្រូសាបរកចៃដនអីបងធំម្នាក់នោះក៏បានងាកឃើញទូអាយប្រុសរបស់យើងហើយក៏បានលើកដៃហៅគាត់ដោយស្នាមញញឹមប៉ុន្តែទូអាយប្រុសរបស់យើងក៏បានប្រញាប់រត់យ៉ាងលឿនដើម្បីចាក់ចេញពីទីនោះកូនចៅរបស់ពួកមេម៉ាហ្វីនោះក៏បានរត់ដេញគាត់តែម្ដងទូអាយប្រុសរបស់យើងក៏បានរត់ចូលទៅក្នុងឡានហើយបានបើកចាក់ចេញទៅដែលពួកបងធំទាំងនោះក៏បានបើករថយន្តតាមនឹងគីឡានរបស់ទូអាយប្រុសយើងឃើញដូចនេះគាត់ក៏បានចាប់ប្រាំងដៃធ្វើឡានមួយគ្រឿងនោះក្រឡាប់នៅនឹងមុខគាត់ស្ដាញ់ស្ដាញ់តែម្ដងហើយភ្លាមនោះក៏មានរថយន្តរបស់ពួកគេបានបើកមកបុកគាត់យ៉ាងពេញទំហឹងដែលគ្នារបស់ពួកគេពិតជាមានច្រើនខ្លាំងណាស់ដែលពួកគេគឺមានប្រមាណជិត20នាក់ឯណោះបានវាយសម្រុកមកកាន់ទូអាយប្រុសរបស់យើងដែលមានទាំងអាវុធនៅក្នុងដៃទៀតផងដែលទូអាយប្រុសរបស់យើងគឺបានប្រយុទ្ធជាមួយនឹងពួកគេដែលមិនសំចៃដៃនោះទេគាត់ក៏បានចាប់គ្នារបស់ពួកគេម្នាក់ដើម្បីកុំឲ្យមនុស្សទាំងនោះចូលមកស្នងល្អភ្លាមនោះក្រុមមន្ត្រីប៉ូលីសក៏បានមកដល់ទូអាយប្រុសរបស់យើងក៏បានប្រញាប់រត់យ៉ាងលឿនចូលទៅក្នុងឡានមួយគ្រឿងហើយបានបើកចាក់ចេញពីទីនោះទៅគាត់ក៏បានខលទូរស័ព្ទទៅកាន់ជាយន្តដើម្បីនាងចាក់ចេញពីផ្ទះនោះប៉ុន្តែគ្រប់យ៉ាងគឺហួសពេលអស់ទៅហើយដោយសារតែបងធំម្នាក់នោះបានចាប់នាងជាធ្នូដើម្បីទូអាយប្រុសរបស់យើងមកទីនេះហើយពេលដែលគាត់ទៅដល់ផ្ទះរបស់ជាយន្តក៏ត្រូវបានកូនចៅរបស់មេម៉ាហ្វៀនោះគឺវាយគាត់លឹងក្រុមខ្លួនតែម្ដងហើយក៏បានចាប់គាត់យកទៅជួបមេរបស់គេដោយបងធំរបស់គេបានទម្លាក់កំហុសដោយចោទថាទូអាយប្រុសរបស់យើងគឺជាអ្នកធ្វើរឿងនេះហើយចុងក្រោយមេម៉ាហ្វៀម្នាក់នោះក៏បានឲ្យបងធំរបស់គា
ត់សម្រាប់ទូអាយប្រូរបស់យើងនៅទីនោះតែម្ដងដែលរូបភាពបែបនេះបានធ្វើជាយន្តនាងពិតជាឈឺចាប់ខ្លាំងណាស់ហើយពួកគេក៏បានដុតបំផ្លាញទីនេះចោលហើយក៏បានបើករថយន្តចាក់ចេញពីទីនោះអស់ទៅភ្លើងកំហឹងបានធ្វើជាយន្តពីក្មេងស្រីម្នាក់ដែលមិនសូវចេះមាត់ចេះកខ្លាចជាមនុស្សដែលក្លាហាននិងសាហាវខ្លាំងបំផុតនាងក៏បានជិះម៉ូតូមួយគ្រឿងសម្ដៅទៅកាន់ទីកន្លែងដែលពួកក្រុមបងធំទាំងនោះញ៉ាំអាហារនៅក្នុងភោជនីយដ្ឋានមួយកន្លែងនាងក៏បានដើរចូលទៅក្នុងភោជនីយដ្ឋាននោះក្នុងរសាយភ្នែកដែលពោពេញទៅដោយកំហឹងភ្លាមនោះក៏មានកូនចៅរបស់គេម្នាក់បានស្រែកមកកាន់នាងថាកន្លែងពេញអស់ហើយនាងតូចបើសិនជានាងចង់និយាយគឺនាងមកអង្គុយជិតបងបានធ្វើបាក់ពួករបស់គេនៅពេលនោះគឺសាយកលតែម្ដងប៉ុន្តែតិចទៀតដឹងតែស្វាយបេមាត់ហើយនាងក៏បានបាយក្រោយហើយក៏បានខ្ចោះទ្វារភ្លាមនោះក៏មានបរិសម្នាក់បានដើរមកគៀកនាងតែម្ដងដោយបាននិយាយលេបខែទៅកាន់នាងថាតើអង្គុយជាមួយបងហ្មងអីមានអីភ្លាមនោះកំភ្លើងក៏ដល់ចង្កាគើមរបស់បរិសម្នាក់នោះតែម្ដងនាងក៏បានបាញ់បរិសម្នាក់នោះផាក់ធ្វើឲ្យមនុស្សដែលនៅទីនោះគឺឆោឡោតែម្ដងហើយគ្មាននរណាម្នាក់គឺរត់រួចខ្លួនបាននោះឡើយគឺត្រូវនាងបាញ់នៅទីនោះទាំងអស់តែម្ដងភ្លាមនោះសាំងជីលគេក៏បានចេញមកខាងក្រៅថាតើមានរឿងអ្វីកើតឡើងប៉ុន្តែវ៉ាអឺជាមួយនឹងជាយន្តកំពុងតែបាញ់កូនចៅរបស់គេគឺស្លាប់ដួលដេកពេញឥតតែម្ដងទៅមុខក៏រួចទៅក្រោយក៏មិនកើតគឺមានតែឈរនៅទីនោះមានអីក៏ត្រូវជាយន្តបាញ់នឹងខ្ទាតដាច់ផ្ងាទៅខាងក្រៅនោះហើយនៅក្នុងបន្ទប់នោះជាយន្តមិនបានទុកឲ្យនរណាម្នាក់គឺមានជីវិតនោះឡើយដែលនេះគឺជាការសងសឹកនៅអ្វីដែលគេបានធ្វើមកលើអ៊ំរបស់នាងរួមជាមួយនឹងទូអាយប្ររបស់យើងពេលដែលជាយន្តនាងបានធ្វើរឿងនេះហើយនាងក៏បានដើរចាកចេញពីទីនេះដូចជាគ្មានរឿងអ្វីកើតឡើងអញ្ចឹងនាងក៏បានជិះម៉ូតូរបស់នាងទៅតាមដងផ្លូវស្របពេលដែលប៉ូលីសកំពុងតែតាមនាងហើយចុងក្រោយនាងក៏បានយកកំភ្លើងភ្ជុំក្បាលរបស់នាងដែលមិនខ្វល់ពីអ្វីទាំងអស់ហើយចុងក្រោយនាងក៏បានបញ្ចប់ជីវិតរបស់នាងនៅពេលនោះក្តីស្រឡាញ់អាចធ្វើឲ្យមនុស្សហ៊ានលះបង់និងហ៊ានធ្វើអ្វីៗគ្រប់យ៉ាងទាំងអស់ដោយមិនគិតពីសុខទុក្ខនិងលទ្ធផលចុងក្រោយរបស់ខ្លួនឯងឡើយរឿងក៏ត្រូវបានចប់ត្រឹមនេះសូមអរគុណចំពោះប្រិមិត្តដែលចំណាយពេលវេលាតាមដានតាំងពីដើមរហូតដល់ចប់និងសូមអភ័យទោសរាល់កំហុសឆ្គងត្រង់ណាដោយអចេតនានិងសូមជូនពរឲ្យប្រិមិត្តនិងក្រុមគ្រួសារជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើននិងសូមកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណសូមជម្រាបលារំជាមួយ promotion អស្ចារ្យពី L192 Delivery សេវាដឹកជញ្ជូនត្រឹមតែ2000រៀលនៅទីក្រុងភ្នំពេញនិងក្រុងតាក្មៅនិង5000រៀលប៉ុណ្ណោះនៅតាមបណ្ដាខេត្តនានាL192 Delivery យកស្រួលដឹកស្រួល